ប្រទេសចិននិងសង្គ្រាមអភិនតើដោយសារតែសង្គ្រាមអភិនប្រទេសចិនបានរងទុក្ខវេទនាយ៉ាងណាខ្លះនៅក្នុងវីដេអូនេះលោកអ្នកនឹងបានជ្រាបអង្គក្រីនផ្ដល់ដំណោះស្រាយកសិកម្មនៅកម្ពុជារាជវង្សឈិងគឺជារាជវង្សចុងក្រោយបង្អស់នៃប្រទេសចិនដែលមានរជ្ជកាលចាប់ពីឆ្នាំ1644ទៅដល់ឆ្នាំ1912រជ្ជកាលនេះគឺជារជ្ជកាលដ៏រុងរឿងមួយនៃប្រទេសចិនដោយសារតែប្រទេសចិននៅក្នុងរជ្ជកាលនោះមានអំណាចខ្លាំងហើយបានវាទីយកទឹកដីជាច្រើនដូចជាទឹកដីដែលយើងស្គាល់សព្វថ្ងៃនេះថាកោះតៃវ៉ាន់និងចក្រភពទីបេម្យ៉ាងមួយទៀតចិននៅកំឡុងរាជវង្សឈិងបានបង្កើតនូវគ្រឿងប្រាប្រាស់ជាច្រើនដែលល្បីល្បាញនិងត្រូវបានគេយកទៅប្រាប្រាស់ពេញពិភពលោកដែលរបស់ទាំងនោះមានដូចជាកំភ្លើងនិងអាវុធផ្សេងៗជាដើមម្យ៉ាងមួយទៀតប្រទេសចិននៅក្នុងរាជវង្សឈិងបានតាំងខ្លួនថាជានគរកណ្តាលឬដែលគេហៅថា The Middle Kingdom ដែលមានវប្បធម៌រុងរឿងនិងមានប្រទេសជិតខាងដូចជាកូរ៉េជប៉ុនបានខ្ចីនិងចម្លងវប្បធម៌របស់ខ្លួនផងដែរលើពីនេះទៅទៀតមហាឈិងក៏មានការកើនឡើងនៅសេដ្ឋកិច្ចជាខ្លាំងដោយសារតែធ្វើពាណិជ្ជកម្មជាមួយនឹងប្រទេសដទៃក៏ប៉ុន្តែនៅក្នុងសម័យកាលឈិងប្រជាជនមហាឈិងមានការញៀនអភិនយ៉ាងខ្លាំងហើយយោងទៅតាមឯកសារ UKC នៅឆ្នាំ1832មានបរិមាណជាប់អភិនចំនួនដល់ទៅ 20,000 ហិបក្នុងវណ្ណរង្វាល់ដាក់អភិនដែលចំនួននេះបានកើនឡើងរហូតដល់ទៅ 40,000 នៅឆ្នាំ1838ការកើនឡើងនៃការជាប់អភិននេះបានធ្វើឲ្យប្រជាជនមហាឈិងមានការលំបាកនៅក្នុងការងារដោយសារតែមានសតិមិនល្អបន្ទាប់ពីជាប់អភិនអភិននេះដែរត្រូវបាននាំចូលពីប្រទេសឥណ្ឌាដោយចក្រភពអង់គ្លេសហើយយកមកលក់ឲ្យមហាឈិងយ៉ាងពាសពេញប្រទេសដោយសារតែការញៀនអភិនខ្លាំងពេកទើបធ្វើឲ្យមហាឈិងសម្រេចចិត្តយកអភិននៅក្នុងឃ្លាំងរបស់ចក្រភពអង់គ្លេសដែលមាននៅប្រទេសចិនយកមកកំទេចចោលនិងបញ្ឈប់ការទិញអភិនពីចក្រភពអង់គ្លេសដែលនេះបានធ្វើឲ្យចក្រភពអង់គ្លេសខឹងសម្បាហើយក៏ប្រកាសទៅជាសង្គ្រាមប៉ុន្តែមហាឈិងចាញ់សង្គ្រាមអភិនដល់ទៅ2លើកដោយសារតែប្រទេសចិននៅក្នុងសម័យកាលនោះមានកម្លាំងយោធាខ្សោយពេកជាបន្តយើងទៅមើលអំពីទិដ្ឋភាពនៃសង្គ្រាមអភិនទាំងពីរលើកសង្គ្រាមអភិនលើកទី1សង្គ្រាមអភិនលើកទី1បានកើតឡើងចន្លោះឆ្នាំ1839ទៅដល់ឆ្នាំ1942ដែលសង្គ្រាមនេះបានកើតឡើងរវាងប្រទេសចិននិងចក្រភពអង់គ្លេសដោយបានលើកឡើងខាងលើប្រជាជនមហាឈិងញៀនអភិនយ៉ាងខ្លាំងដែលធ្វើឲ្យមានការប៉ះពាល់ដល់សុខភាពការងារនិងសេដ្ឋកិច្ចរបស់ប្រទេសដោយសារតែការជាប់អភិនបានចាប់ផ្ដើមពីខ្សែរាជវង្សរហូតដល់រាជធម្មតាដោយសារតែអត្រានៃការញៀនអភិនរបស់ប្រជាជនមហាឈិងកើនឡើងខ្លាំងធ្វើឲ្យមហាឈិងមានការរឹតបន្តឹងការនាំចូលអភិនដោយចក្រភពអង់គ្លេសព្រមទាំងបានកំទេចអភិនដែលមាននៅក្នុងឃ្លាំងស្រាប់ទៀតផងដោយឡែកការធ្វើបែបនេះបានធ្វើឲ្យចក្រភពអង់គ្លេសខឹងសម្បាជាខ្លាំងដោយសារតែផលចំណេញដែលប្រទេសនោះទទួលបានដោយសារតែការលក់អភិនដល់ប្រទេសចិននោះគឺមានដល់ទៅសន្ធឹកសន្ធាប់ដោយមូលហេតុនេះហើយសង្គ្រាមក៏បានផ្ទុះឡើងមហាឈិងក៏បានចាញ់សង្គ្រាមយ៉ាងទ្រុឌទ្រោមដោយសារតែគ្មានអាវុធទំនើបយកមកប្រើប្រាស់ដើម្បីទប់ទល់ជាមួយនឹងអង់គ្លេសក្រោយចាញ់សង្គ្រាមចិនត្រូវចុះហត្ថលេខាលើសន្ធិសញ្ញាមួយដែលគេហៅថាសន្ធិសញ្ញាណានជីងនៅក្រោមសន្ធិសញ្ញានេះចិនត្រូវសងលុយរហូតដល់ទៅរាប់លានដុល្លារអាមេរិកទៅដល់ចក្រភពអង់គ្លេសជាសំណងនៃសង្គ្រាមម្យ៉ាងមួយទៀតតាំងពីពេលនោះមកចក្រភពអង់គ្លេសបានចូលមកគ្រប់គ្រងហុងកុងយ៉ាងពេញដៃពេញជើងនិងបានបង្ខំឲ្យប្រទេសចិន
បើកំពង់ផែ5ផ្សេងទៀតដូចជាកំពង់ផែនៅកង់ជៅនិងសៀងហៃជាដើមបន្ទាប់ពីចប់សង្គ្រាមនោះនៅឆ្នាំ1843ដោយសារតែអំណាចនៃប្រទេសលោកខាងលិចចក្រភពអង់គ្លេសក៏ឆ្លៀតឱកាសនោះយកឥទ្ធិពលរបស់ខ្លួនមកគៀបសង្កត់មហាឈិងដោយដាក់សន្ធិសញ្ញាបន្ថែមលើប្រទេសចិនដូចជាសន្ធិសញ្ញាវ៉ាងហៃនិងសន្ធិសញ្ញាហុងប៉ាវដោយសន្ធិសញ្ញាទាំងពីរនេះត្រូវបានគេបង្ខំឲ្យចិនចុះជាមួយនឹងសហរដ្ឋអាមេរិកនិងប្រទេសបារាំងសន្ធិសញ្ញាវ៉ាងហៃត្រូវចុះជាមួយនឹងសហរដ្ឋអាមេរិករីឯសន្ធិសញ្ញាហុងប៉ាវត្រូវចុះជាមួយនឹងប្រទេសបារាំងដើម្បីប្រទេសទាំងពីរមានសិទ្ធិស្របច្បាប់នៅក្នុងការធ្វើពាណិជ្ជកម្មជាមួយនឹងមហាឈិងក្រោយពីព្រឹត្តិការណ៍នេះកើតឡើងមហាឈិងបានធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃរបស់ប្រទេសលោកខាងលិចដោយមិនអាចតបតបានដោយសារតែចាញ់សង្គ្រាមការសងសំណងទៅចក្រភពអង់គ្លេសនិងការគាបសង្កត់ឲ្យបាក់កំពង់ផែបន្ថែមគឺសង្គ្រាមនេះហើយបានក្លាយជាមេរៀនដ៏ជូរចត់មួយសម្រាប់មហាឈិងហើយពួកគេមានការចង់គំនុំគំគួនចំពោះប្រទេសលោកខាងលិចជាខ្លាំងដោយមានការប្រឆាំងជាមួយនឹងជនបរទេសព្រមទាំងម្ដងម្ដាននៅស្មារតីស្រឡាញ់ជាតិសង្គ្រាមអភិនលើកទី2សង្គ្រាមអភិនលើកទី2បានកើតឡើងនៅកំឡុងឆ្នាំ1856ទៅឆ្នាំ1860សង្គ្រាមនេះបានផ្ទុះឡើងដោយសារឧបតហេតុនៃនាវាអារ៉ូឬដែលគេចំណាំហៅថា The Arrow Incident ឧបតហេតុនេះបានកើតឡើងដោយសារតែមហាឈិងបានឡើងទៅលើនាវាអារ៉ូរបស់ចក្រភពអង់គ្លេសហើយបានចាប់ខ្លួនមនុស្សចំនួន12នាក់នៅលើនាវានោះដែរក៏មានបង្ហូតចោះនៅទង់ជាតិរបស់ចក្រភពអង់គ្លេសដែលត្រូវបានអង់គ្លេសចោទថាមហាឈិងជន់ឈ្លីទង់ជាតិរបស់ខ្លួនតាមការពិតទៅនេះគ្រាន់តែជាល្បិចរបស់អង់គ្លេសដើម្បីបន្តពង្រីកវិសាលភាពពាណិជ្ជកម្មរបស់ខ្លួននៅលើទឹកដីមហាឈិងក្រោយពីការកាត់ឡើងនៃភាពតានតឹងនោះចក្រភពអង់គ្លេសក៏បានប្រកាសសង្គ្រាមអភិនជាលើកទី2មកលើមហាឈិងដែលសង្គ្រាមអភិនលើកទី2ប្រទេសចិននៅតែចាញ់ដដែលដែលរឿងនេះបានបង្កឲ្យចក្រភពអង់គ្លេសកាន់តែគៀបសង្កត់ខ្លាំងថែមទៀតទៅលើមហាឈិងគួរឲ្យដឹងផងដែរថាសង្គ្រាមនេះមានឈ្មោះច្រើនដូចជាសង្គ្រាមអង់គ្លេសចិនលើកទី2សង្គ្រាមចិនបរទេសលើកទី2ឬក៏សង្គ្រាមអភិនលើកទី2ក្រោយមកទៀតប្រទេសបារាំងក៏បានរួមដៃជាមួយនឹងចក្រភពអង់គ្លេសដោយលើកហេតុផលថាប្រទេសចិនបានសម្លាប់បេសកជនបារាំងការចាញ់សង្គ្រាមលើកនេះប្រទេសចិនត្រូវគេបង្ខំឲ្យចុះហត្ថលេខាលើសន្ធិសញ្ញាធៀនជីងដែលសន្ធិសញ្ញានេះបានអនុញ្ញាតឲ្យប្រទេសចិនបើកកំពង់ផែបន្ថែមអាចឲ្យជនបរទេសមានសិទ្ធិដើរចូលក្នុងប្រទេសចិនដោយសេរីនិងសងលុយបន្ថែមទៅចក្រភពអង់គ្លេសក្រោយពីបញ្ចប់សង្គ្រាមអភិនលើកទី2ប្រទេសចិនបានទទួលមេរៀនថ្មីមួយទៀតដោយបានបង្កើនស្មារតីស្រឡាញ់ជាតិនិងមានការស្អប់ប្រទេសលោកខាងលិចយ៉ាងខ្លាំងហើយបានព្យាយាមវិវត្តខ្លួនធ្វើឲ្យប្រទេសខ្លួនក្លាយទៅជាប្រទេសមួយដែលខ្លាំងជារួមមកប្រទេសចិននៅក្នុងសម័យកាលឈិងបានចាញ់សង្គ្រាមអភិន2ដងដោយលើកទី1មហាឈិងបានចាញ់សង្គ្រាមទល់ជាមួយនឹងអង់គ្លេសប៉ុន្តែត្រូវបានពីនៃនិងជៀបសង្កត់បន្ថែមដោយសហរដ្ឋអាមេរិកនិងប្រទេសបារាំងរីឯសង្គ្រាមអភិនលើកទី2ប្រទេសចិនចាញ់អង់គ្លេសដដែលប៉ុន្តែលើកនេះមានបារាំងរួមដៃជាមួយនឹងអង់គ្លេសដាក់បន្ទុកបន្ថែមទៅលើមហាឈិងដោយសារតែសង្គ្រាមទាំងនេះប្រទេសចិនជាពិសេសក្នុងរជ្ជកាលមហាឈិងទទួលគំនាបយ៉ាងខ្លាំងពីប្រទេសលោកខាងលិចនិងចាប់ផ្ដើមបាត់បង់អំណាចបន្តិចម្ដងបន្តិចម្ដងនៅទីបំផុតមហាឈិងបានដួលរលំទាំងស្រុងនៅក្នុងឆ្នាំ1912អង្គរគ្រីនផ្ដល់ដំណោះស្រាយកសិកម្មនៅកម្ពុជាពួកយើងមានទិសដៅរួមគ្នាក្នុងការអភិវឌ្ឍនិងធ្វើទំនើបកម្មកសិកម្មអង្គរគ្រីនផ្ដល់ការបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មគ្រប់កងជីនិងថ្នាំកសិកម្មលំដាប់ពិភពលោកគ្រឿង
យន្តកសិកម្មទំនើបទំនើបប្រព័ន្ធស្រោចស្រពដែលរចនាប្លង់តាមបែបវិទ្យាសាស្ត្រចំណីនិងថ្នាំជាបាសត្វចិញ្ចឹមគ្រប់ប្រភេទអូមិនត្រឹមតែប៉ុណ្ណោះក៏មានបុគ្គលិកចុះគ្រប់គ្រងតាមចំការថែមទៀតលើពីនេះអង្គការ Green ក៏បានគ្រប់គ្រងកសិករឲ្យអនុវត្តស្តង់ដារសុវត្ថិភាពហើយប្រម៉ូទិននិងចែកចាយកសិផលបន្តទៅកាន់ទីផ្សារនៅក្នុងស្រុកនិងនាំចេញទៅកាន់ទីផ្សារពិភពលោក